บ่าខ្ញុំសូមរញ្ញាតគោរពនិងជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនដល់ពលរដ្ឋលោកយើងទាំងអស់គ្នាទីស្រឡាញ់បាទវិលមកជួបជាមួយឆ្មាត់នៅតម្រុយឆ្នោតយួនថ្ងៃនេះសម្រាប់ម៉ោង 4:30 ថ្ងៃនេះយើងចូលអុកតុងបាទចូលអុកតុងប៉ក្រោមក្រោមបាទអុកតុងហានេះប៉ក៣ដេហើយអុកតុងប៉៣នេះប៉ក៣បងប្អូនបាទអុកតុងហាគឺចេញ 59 55 ได้แม่นแต่การเป็นภาษาใหม่ให้3เลขดาตะพลุงดาตะพลุงสีโหดบ่าวมื้อนะบ่าโอเคบ่าวๆตาគ្នានឹងគឺជាលទ្ធផលដែលចេញការពីម្សិលមិញណាបាទឥឡូវយើងក៏លេខទៅមើល ហើយសម្រាប់នៅក្នុងបាទថ្ងៃទី7មកខែ1ឆ្នាំ2025បាទហើយថ្ងៃនេះដែរគឺជាថ្ងៃគេឈប់សម្រាកបងប្អូនតាគ្នាបាទថ្ងៃ7មករាបាទអញ្ចឹងគឺថ្ងៃគេសម្រាកអញ្ចឹងបងប្អូនតាគ្នាមានពេលវេលាច្រើនបាទហើយសម្រាប់ពេលវេលាដែលឆ្មាត់ធ្វើតម្រុយគឺម៉ោង 12 កន្លះហើយបាទខ្វះតែ 3 នាទីកន្លះហើយបាទអូខេតម្រុយយើងមានប៉ុណ្ណឹងហើយអត់មានសបិនណាបងប្អូនតាគ្នាបាទពេលណាដែលមានខ្ញុំនឹងនិយាយចែកជូនពុកម៉ែបងពុ
ຈັ່ງເຈົ້າຍັງມີຫຍັງຕົງຊາມເບດແດກຍັງອົກຕົງຮົກນັງຕົງດອບວ່າຈັ່ງເຈົ້າຍັງມີອົກຕົງປໍອາມເຊງເບດແດເຊງວ່າ ហើយលេខពិសេសបាទសម្រាប់បងប្អូនទាំងគ្នាយើងមានហើយមិនបញ្ជាក់វីដេអូខ្ញុំបាទមានលោកគ្រូបាទមានអ្នកគ្រូជាច្រើនដែលគាត់ចេះធ្វើ ຈັ່ງກໍມັນຮຽນឲ្យຕາມຕໍາລອຍ YouTube ຈັ່ງໃດບາດໂອເຄແມ່ນຕາປານັ້ນແຕ່ຊິບາດຈະຈົ່ງក្រោយກໍສົມຊຸນພວກພວກແມ່ບໍ່ທັກນີ້ຈຸບປະເທດໄທສະໄດສົກສະໄດມຣານໃຫ້ນັງລົງຊີໂຕໂຕຕີພິບານກໍໂດຍຊິມີເລກບັນຈີມີສະໄດສະໄດມີສົກເພບລໍໃຫ້ຖືດໍາເນີນຕາມທີ່ຈິດຕີງ່າຍປະກອບບົກລະບໍລະຊີອີ່ឲ្យກະກໍບາດໃຫ້ຖືດໍາເນີນໄດ້ສະຫວັດທະພິດຕ່າງອ້ອມຄືພ້ອງໄດ